ករណីមួយទៀតចាប់ចោលលួចមន់និងព្រៀបរួមជាមួយនឹងអ្នកទទួលផលចោរកម្មជនសង្ស័យលួចមន់និងព្រៀបពីរនាក់និងអ្នកទទួលផលចោរកម្មម្នាក់ត្រូវម្ចាស់មន់ប្តឹងសមត្ថកិច្ចឃាត់ខ្លួនយកទៅកាលពីវេលាម៉ោង 12:30 នាទីថ្ងៃត្រង់ថ្ងៃទី26វិច្ឆិកានៅក្នុងភូមិទួលសំបូរសង្កាត់ព្រៃវែងខណ្ឌបង្កោម្ចាស់មន់មានឈ្មោះសៅហ្វ្រៀងអាយុ45ឆ្នាំរបស់លោកវ៉ាជ្រូកនៅផ្សារទួលសំបូរស្នាក់នៅភូមិកាត់ហែលខាងលើដឹងថាគាត់ចិញ្ចឹមមន់នៅក្នុងទ្រុងនៅក្នុងដីឡូហើយក៏ឲ្យមន់ដែលគាត់ចិញ្ចឹមហ្វតតែមានពូជល្អៗដែលមានតម្លៃចាចាប់ពីមួយក្បាលហ្នឹងគឺ300អូចា300ដុល្លាររហូតដល់700ដុល្លារមួយក្បាលមន់ជុលអីអត់ដឹងដែរនឹងមន់អីមន់ជុលអីថ្លៃចឹងចាហើយកន្លងមកឲ្យតែធ្លាប់ចាហើយកន្លងមកឲ្យតែគាត់ធ្លាប់បាត់មន់ហើយកន្លងមកគឺគាត់ធ្លាប់បាត់មន់អស់ជាច្រើនក្បាលទៅហើយដែលឡែកនៅយប់ថ្ងៃទី25វិច្ឆិកាចាគាត់ដាក់មន់ដែលមានតម្លៃថ្លៃលាយជាមួយនឹងមន់ថោកខ្លះស្រាប់តែចោលលួចបាត់មន់ដែលថ្លៃចំនួន3ក្បាលនិងលួចសັດព្រៀបអស់2ក្បាលលោកព្រឹកឡើងគាត់បានដើរប្រាប់អ្នកភូមិឲ្យជួយតាមមើលបើឃើញអ្នកណាកាន់មន់ឲ្យជួយប្រាប់ផងហើយប្រភពបន្តទៀតថានៅវេលាម៉ោង12ថ្ងៃត្រង់បរិសម្នាក់នៅក្នុងនោះបានប្រទះឃើញឈ្មោះច័ន្ទឈ្មោះច័ន្ទសៅរឿនកាន់មន់មួយក្បាលជិះម៉ូតូចាគាត់ហៅមិនព្រមឈប់ហ្វោះក៏បានទូរស័ព្ទប្រាប់ឲ្យម្ចាស់មន់ទៅប្រឹងសមត្ថកិច្ចទៅធ្វើការឃាត់ខ្លួន